តែបានថាអ៊ូវាមិនហ៊ានថាមិនខ្ចីណាពួកអ៊ូមិនអ្នកកូនបកើតទេគាត់ទៅចៅទេមិនចៅបកើតលើនៅឯងអ្នកចាំទាល់ដៃហើយកើតណាមួយចៅស្រីចៅឯងគិតអាម៉េចបើគេចូលខ្ញុំគិតថាចាំមើលចរិតរឹកពីគេសិនតាពួកអីមិនមែនចេះតែស្រឡាញ់ភ្លាមភ្លាមណាកោត្រូវតែតែប៉ាចង់សួរថាវ័យប្រហែលខ្លួនឯងរាល់ថ្ងៃហ្នឹងមានគិតថាអូខេថាអឺខ្លួនឯងអាចទទួលយកបាននៅគ្រួសារថ្មីឥឡូវឬមួយក៏ចង់នៅមួយបាក់ម៉ាក់បាបតទៀតឲ្យស្វែងយល់ពីសង្គមក្រុមគ្រួសារសិនឬមួយក៏បើសិនជាមានគេចូលសួរខ្លួនឯងប្រជាស្រឡាញ់គាត់ឯងព្រមឬមួយក៏ថាអូចាំពី3ឆ្នាំសិនចាំកូនដឹងស្ដីចាស់ទៀតបានច្រើនសិនឬមួយក៏មិនចាំ2 3ឆ្នាំទៀតក៏ល្អល្អអូចាស់ចាប់ចាស់គំនិតបើថានេះអស់រៀនចប់សិនទៅកូនឯងហេទៅរាប់នៅក្រៅអីឆៃមកមុខផ្ទះរាប់ក្រៅទៅអីលុយមកកណោឯងរាប់នៅក្នុងវាដូចជាធម្មតាពេកអាមាត់ចាប់មាត់ព្រៀបពួកអាឆ្កែឆ្មាចិត្តផ្ទះយើងអាអ្នកចិត្តខាងពួកអាឈ្នានេះយើងឲ្យវាស្គាល់ថាគ្រួសារយើងកាន់លុយទាំងលៀនទាំងលៀនចេះមិនដែរយកទេយកទេនឹងឲ្យត្រកក្រៅទៅអញកុំចេះយកកន្ទេលតាក្រានមកអញរាប់លុយខ្វះគេប្រមោឯងប្រមោអស់មកអញទៅយកកន្ទេលទៅកន្ទេលយកកន្ទេលលន់រាប់ហើយអួតតែណាន់ហើយខ្ញុំចេះសួរទៅបើគេសើបសួរឲ្យគេសើបសួរមកក្រានណាប្រាប់គេអើក្រានតាមនឹងទៅហើយយកកន្ទេលមកអញខែរាប់លុយមើលអញនៅក្នុងវាងឹតមើលអីឃើញហ្នឹងអញ្ចឹងគេថាគេរកកូនគេល្អយើងអើយទុកកូនមកជួបមកសួរបងអីដែរបងណាល្ងឹតពេកនៅក្រៅឲ្យប្រាប់ឲ្យខ្លួនឯងថាធំហើយអាចរត់លុយអីក្រៅអុយទៅមើលអីគេល្ងឹតអីល្ងឹតនៅក្នុងយូយូក្តាស់100មើលឃើញសោតដាក់វាដូចគ្នាបាទគាត់ជ្រុះតិចជ្រុះឲ្យដាក់ឲ្យជុំគ្នានេះបានចាំមកបាទមកអើយឆ្ងល់ឯងដល់ហើយនេះចាំស្អីមកក្រាស់អញ្ចឹងណាកូនអានេះខ្លួនឯងឲ្យមកឈរតម្លៃប្រពន្ធឡាច់ចឹងអានេះបាទខ្លួនឯងចង់គិតថានៅពីឆ្នាំសិនក៏សាច់លុយចិត្តកូនដែរបាទអត់ខំទេសំខាន់ចិត្តថែសាខ្លួនចឹងក៏ប៉ាចង់សួរចិត្តហ្នឹងខ្លួនឯងចង់នៅ 4 5ឆ្នាំទៀតក៏ប៉ាមិនថាអីដែរមិនទៅយូរពេកណាតែយូរពេកខ្លួនឯងក៏ចាស់ហើយក៏ចាស់តាក៏អាចមិនទៅអត់បានឲ្យចាកៅហើយមកចាំអីខ្ទាស់នេះចង់បន់ឲ្យទៅឥឡូវអើយបងឯងនេះឲ្យទិញម៉ាស៊ីនរាប់លុយមួយទៅអត់ទេមួយថ្ងៃមួយថ្ងៃគួយរាប់ដល់វិញមកអស់ហើយសិនរាប់លុយមួយតែប្រមាណ100រាប់ដល់វិញមកវិញមួយម៉ាក់ហ្នឹងមកណែមកវាយខ្ទាស់ខ្ទាស់ខ្ទាស់ក្បាលក្បាលវាមកខ្ទាស់ក្បាលដល់ក្បាលកន្ទុយដល់កន្ទុយកូនឯងកាន់លុយចាំធនាគារអីអីគេបងនិយាយអីនេះស្នាក្បាលក្មេងដាក់តាមក្បាលក្មេងអាក្បាលកាចតាក្បាលកាចមកអូលុយក្រាមលុយជិះទៀតបាយខ្ទាស់មកអើអើអញមិនមានលុយច្រើនអីបាយចិត្តអត់អើនេះណាស់ខ្ញុំណាស់មកជីវិតនេះជួនកាលអ្នកខ្លាំងបែរស្គាល់ជាតិបានប៉ុណ្ណេះហ៎មើលសិនជាងាប់ទៅវិញមិនទាន់ស្គាល់បានកាន់លុយក្រាម100មើលច្រើនអញ្ចឹងណាធ្វើបន់ធ្វើបន់ធនាគារក្រោយបានជួបជុំក្រុមគ្រួសារសុខសบายអញ្ចឹងអមអរិនថាឧស្សាហ៍យើងមានលុយហើយយើងមិនចេះបកើតប៉ុនយើងមិនចេះធ្វើប៉ុនមិនចេះរាប់ញៀនរស់នៅគូតឹងតឹងថប់តឹងណែនយើងមិនដឹងទៅរាប់អាណាមានលុយចាយទៅចាយដោយចាយដោយកំហឹងចាយដោយកំរោចាយដោយភាពអត់លុយឯងមានសុភមង្គលចឹងបានមានលុយគឺមានអ្វីអ្វីទាំងអស់
ខ្វះទេអ្នកចង់ស្រឡាញ់យើងអ្នករាប់អានយើងខ្វះទេមួយមួយឲ្យតែឃើញលុយបោលក្បាលចូលហីគេស្រឡាញ់តែលុយលុយប៉ុណ្ណោះហ្នឹងអស្ចារ្យកើតតែឯនៅលុយមកកេះមកកេះទីសេះមានមាសមានមាសអើរប់រប់រយលានបានមកពីណាលុយគាត់ធ្វើឲ្យគេតាអើមែនអូតាពីមុនគាត់រកគាត់រកប្រព័ន្ធຕົកណោះលុយគាត់រកអីគេហ្នឹងរកបានគាត់រកអីតែគាត់លុយអូអោបោមើលឃើញទាល់ភ្នែកមកអ្នកខ្លះចាស់ចិត្តងាប់ទៅវិញខ្ញុំមិនទាន់បានស្គាល់លុយប៉ានេះនេះមិនតិចណាចិត្ត100,000ដុល្លារអាគាត់ស្លាប់ទៅនោះមិនដឹងគាត់យកទៅណាលុយនោះមកកេះប៉ុន្តុកយកយកយកអាកូននេះចាគាត់គាត់ដីលក់ដាក់ដីមកកន្លែងខ្វះអីអ្នកខ្លះងាប់ទៅវិញគ្មានដីនៅផងនៅតែអាផ្ទះមួយនៅនេះនោះហ្នឹងបងរងថ្ងៃបើអត់មានលុយមានកាអូនតែមានក្តីសោកអូនសប្បាយចិត្តយល់បងចង់និយាយថាអារឿងលុយច្រើនប៉ុណាក៏ដោយតែយើងមិនបានទុកដាក់តែប្រហែលសំញែងពេកអាចងាប់ចោលលុយហ៎ចោលផ្លន់ងាប់ចោលលុយហ៎ណឹងណឹងយកមករាប់តែពាក់កដាលនៅពាក់កដាលទៀតទុករាប់ស្អីហត់អីថាចង់មករាប់នោះរាប់ប្រអួតចោលទៅផ្លន់មកអត់សុខដែរអាចោលផ្លន់នោះមិនមែនស្រីយល់លឺតិចទៅមានក្លោផ្លន់ទេអីគេគាត់មកអញលេងអីអញចោលវាមុននឹងផ្លន់វាគិតដែរវាផ្លន់បានតែពួកដូចថាតិចតួចតិចតួចហើយយើងមានកប់ប្រពកចេះវាលែងហ៊ានចូលហើយវាចូលចុះហេចោលផ្លន់ទេអញប្រស្ងោមមកឲ្យស៊ីស៊ីឆ្អែតទៅបាត់វាខ្ជិលចោលចុះអាស៊ីឆ្អែតលែងផ្លន់ដាក់តកឲ្យផឹកចិត្តចុះសុំឯងធ្វើបងធัวទៀតកន្លែងធ្វើការបាត់ឲ្យ800គេហៅប៉ាតែតឡងទេលុយណាស់7,000 6,800 គេខាតតឡងឯងចិត្តបានក្រាតចិត្តអូមែនទេបាត់លុយ800អ่ะឯងទៅយកអើយឯងទៅយកអើយឯងទៅមើលមើលអត់ទេលុយនៅក្នុងគេនៅក្នុងអានោះទាំងអស់តាមាននៅក្នុងអាណាទេមានហេអត់មានឃើញទេណ៎អញអាចោផ្លាត់អញមិនខឹងអាខឹងអង្គុយរាប់ក្បាលទៀតនៅខាងបាត់ទៅបាត់លុយ800អត់ផ្លែតវាគិតតែដៃលឿនជាងនាងណាទៀតដៃអានេះកញ្ចប់ផ្សេងឯងហើយចូលទៅមើលខាងក្នុងមើលមើលចូលទៅក្នុងរកលៀនអញដាក់បាត់អញត្រូវទាំងអស់ហ្នឹងបាច់តែជួលកផ្លែងណាមកមើលទៅតាតែនិយាយមិញលុយសិនរករក2ថ្ងៃបាត់អស់ហើយនៅក្នុងវាកដាលទេហ្នឹងមានលុយមានក្តីសោកបាត់មិញនិយាយមិញមិញថានៅក្នុងវាកដាលមិញបើត្រូវបាត់800អាក្រានហែកកាយមើលឲ្យសប់ហែកកុំអាចដឹងថាឯងមានតែមានជើងឲ្យសោះហែកប្រាប់ខ្ញុំទៅកាយណាបើលុយរាប់ទាំងអស់គ្នាហ្នឹងខ្ញុំទៅកាយណាអញឲ្យវាយខ្ទាស់ដប់ដប់ហែកមិនឯងមិនខ្ទាស់ខ្លះបាត់2ខ្ទាស់ខ្លះបាត់1ចំពោះរាប់ដែរតើវាមិនដែរឡើយលុយបាត់800មានតិចណាសត្វដាក់ពេត្រូធំប៉ាចង់និយាយចេះនៅកន្លែងធ្វើការប៉ាគេហៅប៉ាត្រឡងត្រឡងហ្នឹងណាមិនបានថាត្រឡងវាអត់គេឃើញគេចង់ជាប់និស័យមួយយើងគេទៅហៅទៅលឿថាអានឹងថាដូចមែនតើគេថាហ្នឹងងងមកញោះញោះញោះអានឹងញោះហើយខ្ញុំឡើងរឹងខ្លួនមែនណានៅឃើញកូនឯងទុយទុយគេហៅត្រឡងត្រឡងគេឃើញអាអូនស្អាតឃើញខ្ញុំស្អាតចឹងអូកាត់បានម៉ាក់អូនឯងអត់អីណែអីប៉ាប្រហែលឆ្នាំប្រហែលឆ្នាំស្ទុះវឹងប្រហែលឆ្នាំដូចជា10 4 15ហ្នឹង5អីអឺប៉ាប៉ាដូចជា73ប៉ា27 28បានប៉ាបានម៉ាក់ខ្លួនឯងអញ្ចឹងណាចិត្តអានេះរឹងតិចណាឥឡូវ5ដប់កពស់ហ្នឹង
ហើយមនុស្សប្រុសតោះ22បានអស់កពស់ហើយដល់មកដល់កពស់មកតែមកមកអស់អាយុ22កពស់ប៉ុណ្ណាទៅចុះបានខ្ពស់ប៉ុណ្ណាអីអញមកតោះចេះពូយ៉ាងហ្នឹងមកដែរងាប់ប៉ាហើយកាយមិនសោះឯងកាយមើលហើយមកដល់ឈុតមកជួបបានអស់ទៀតហើយអាខានអាខានលាត់អើឡើងនៅក្រៅនៅក្រៅនឹងទៀតអត់មានទេមើលខាងសមីមើលលាត់អើឡើងលាត់ឯណាមិញទៅលុយ800ខ្ញុំទៅញុកសណាចិត្តមិញហើយហើយសាខាមើលហើយសាខាមើលហើយយ៉ាងកុំអាចដឹងថាឯងមានដៃមានជើងទុកអញសុំបើថាសុំ10000ដុល្លារក៏អញឲ្យដែរបើថាសុំឲ្យតែសុំមួយម៉ាត់តែតែលួយហើយត្រូវហ្អែងហើយចាំមើលមិនបាត់ឆឹងអត់ទៀតទេទៅណាទៅមកផ្លែតមិញវាមានដៃមានជើងបាញ់និយាយពីនាងនាតពេញលោកដៃយកក្រោះអានេះលោកចូលហ្នឹងទៅលោកលុយលុយបានយកក្នុងកើតនៅនឹងអត់បាននេះថាយើងលួចទៅលើងហោះមកយើងថាបរត់នៅក្នុងអត់បាត់ទេណាមកបង្កាច់រាប់នៅក្រៅបាត់ភ្លាមបងខ្ញុំប្រាប់ឲ្យតែកុំឲ្យមករាប់ទេហើយចាអាណាដឹងថាមានដៃមានជើងអញ្ចឹងហ៎ទៅយកលុយទៅមើលលុយស៊ីកើតអញ្ចឹងជួនភ្លើងឡើងចូលទៀតចិត្តទៅមកផ្លែតវាលោកតាមណាមកវាលោកតាមណាមកផ្លែតបត់កទេបត់អីមើលអាយបត់មើលអាយកំអាចដឹងថាអាយល្វិចល្វាមដៃជើងអាយឲ្យវាយខ្ទាស់មិញអាយប្រាប់ហើយថាវាអត់យូរទេកុំមកឌឺមានរឿងសើចរហូតតែយើងអត់ចេះក្រៀមក្រំទេសើចគេកុំលើទៅយ៉ាត់គេលើឲ្យយើងពងថាអារម្មណ៍គេគេថាយើងចាំតែរើរឿងគេចាំតែឆ្កេះឆ្កៀលគេអញ្ចឹងយើងមកមកកុំសាច់លឺពេកឆ្កេះឆ្កៀលឯងបងគួរចង់សាច់មែនគេឆ្ងល់ណប់អីហ៎លេវាសក់ថាឲ្យលុយបាត់ទេហ្នឹងឆ្ងល់ខ្ញុំមិនដឹងដោយគ្រួសារគេហើយខ្ញុំថាប្រហែលជារាប់ច្រឡំទេមែនច្រឡំទេមកសាច់លឺលឺពេកអញហួសចិត្តហ្មង800មែនតិចណាអញតាមានដៃមានជើងឯងបើថាអត់សុំ10000ដុល្លារក៏អញឲ្យដែរប៉ិនក៏មករៀនអារបៀបលួចកឹបកេងមិនស្រួលជាងកាយយើងរាប់នៅនោះវាលោកតាមក្រោយហ្មងមើលឃើញបាត់អាពីនោះមកផងមិនដឹងឲ្យទៅរកទៅទៅគេហើយកាន់ជើងតែគេហ្នឹងជួនកាយើងមើលទៅនោះទាំងអស់គ្នាវាលោកតាមក្រោយយើងអត់ដឹងគេឲ្យហើយប្រមាណជួនកាខ្សោយប៉ើងទៅវាអត់ដល់មកវិញហើយប្រមាណក៏ឲ្យកាន់ជើងវាអមរេះរាប់បាត់ទាំងអស់គ្នាចាំទៅឲ្យខ្ញុំកាន់ជើងពីណាហើយកុំអាចដឹងឲ្យសោះណាថាឯងលឹកលាក់កលុកកលៀនគេកោះណាឥឡូវឯងបើឯងមិនបានយកមកឥឡូវឯងស្បត់ឲ្យអាលីមកគ្រួសារហ្នឹងតលាក់អេអូតែឯងបានហើយតលាក់អាហ្នឹងចុះលាត់អាអញមើលទៅយូរយូរលែងទុកចិត្តខ្ញុំអស់អញខ្លាចឯងហ្នឹងវាជាប់តាមអាយតាមខែមិនមិនទុកចិត្តទេស្រាប់ថាចាញ់ស្ដាត់អីទៀតបើអាលាស់នៅក្នុងផ្ទះមកសាយចាំស្បត់ឯងស្បត់មកខ្ញុំហ៊ានស្បត់មកស្បត់លឹកខ្ញុំហ៊ានស្បត់សច្ចាណែស្បត់គេធ្វើចេះគេធ្វើចេះមករៀបដៃ5ទេខ្ញុំមានស្បត់ដែលយកពូមិញដាក់ពីមុខថាពួកខ្ញុំលួចលួយមែនសុំអលីទាំងអស់គ្នាមកអលីទាំងអស់ហ្នឹងហែងហេបើឯងយកឯងអលីថៃទៅឯងអលីមើលហែងជឿវាម្ដងចា800ចាក់ទុកថាខ្ញុំមានអារម្មណ៍ថាក្លិនលុយនៅខាងនេះក្លិនណាជួនកាយើងរាប់បែបមកទៅណោះវាបាយចូលមកវាប៉ាងគាត់លឺសូរយើងបាត់លុយវាព្រុសព្រុសព្រុសបាត់ណាហ៎តែលេខ1បាត់ណាពួកឯងតែមួយណាលីមិនតែលេខ1កុំអត់ទៅអូរ៉ៃកុំតែទៅយ៉ាគេបាញ់ងាប់ហេកុំចេះលុកមាត់គ្រូសានអត់បានទេចង់និយាយថាយើងចូលទៅមិនបើយើងមិនដាច់ដឹងតើដើមតោងទៅណាអូរ៉ៃសួរនេះបងយុបចា
នេះនាំមកអូនមកមើលកូនគេហ្នឹងណាចាចង់និយាយថាខ្ញុំអីមួយម៉ាក់វាហ្នឹងអត់ដឹងពីរឿងកូនចៅទេកូនចៅគេពេញចិត្តគ្នាតាម Facebook ហ៎បងពេញចិត្តគ្រូសាទេនេះគ្រូសាលេខ1នេះលេខ1នេះហ្នឹងឯងគ្រឿនគ្រឿនហ្នឹងមែនឈ្មោះឈ្មោះស្អីសាឡាអឺសាឡាឈ្មោះអីក៏ស្អីនីឡាបងនីឡានីឡាអូនសុខចិត្តងាប់តាមអូនកុំអើងាប់ឲ្យស្អីឈ្មោះឥឡូវចេះខ្ញុំចង់និយាយថាគោពិបាកដែរដូចផ្លូវមកស្ទះឡានស្ទះអីរោងការគេចាហ្នឹងបងអញ្ចឹងដាក់ឡានចោតចោលលើចង់និយាយថាចេះវាអត់ហ៊ានចូលទៅព្រោះអត់ដឹងពីតណៅដើមតងពុយពងសៅដាគេចុះណាទៅមកថ្ងៃហ្នឹងនេះមកដូចធ្វើបន់ពេលវត្តអញ្ចឹងនេះដូចធ្វើបន់ពេលវត្តអញ្ចឹងអត់ទាន់សើបសួរអញ្ចឹងចេះមកជួបខ្ញុំសួរត្រឹមខ្ញុំខ្ញុំប្រាប់ត្រូវរបស់មិញទីបាក់ហ្នឹងឯងខ្ញុំចង់និយាយចឹងមកមកមកសុំតែខ្ញុំថាអីបានទឹកបាត់អីចាស់ឲ្យចាំទៅនោះធម្មតាទៅកាប់នេះងាប់មួយនៅមុខផ្ទះធម្មតាយើងចង់សួរកូនគេយើងត្រូវសើបសួរអ្នកចិត្តខាងមិនចឹងឯងមកមកចូលមកចូលមកចូលមកឯងសួរចាំចាំចូលបោយកបារមីបន្តិចបន្តិចខ្ញុំឆ្ងល់គ្រួសារគាត់នឹងគាត់ធ្វើចឹងបានអីទៅមកវិញអូគាត់មិនតែម្ដងណាតាំងពីទិញបកងមកក៏អួតយើងទិញបកងទិញម៉ូតូអង្កាទិញម៉ូតូអាស្អីគេអាអីគេ Black Panther អាប្លែកអីគេនោះបែកដៃបែកបែកជើងមកអួតយើងក៏គ្រោះថ្នាក់ឥឡូវមករត់លុយអួតយើងទៅបាត់លុយឆ្លួសគ្នាបែកទៀតអូគេដឹងថាខ្លួនឯងមានលុយរាប់មកគេមករាប់មុខមកគេរាប់ក្នុងហើយនេះសំណាងចោលអត់នៅចិត្តបើចោលនៅចិត្តវិញអូមកតែស្រែកពេញនឹងទៀតអាហ្នឹងគ្រោះថ្នាក់ណានិយាយមែនណាកូនឯងដូចគ្នាអូនឯងក្តៅទៅផ្សារលុយដាក់លក្ខណៈបាត់បាត់ទៅកុំកាន់ក្របោមដាក់ប្រហេះទូរស័ព្ទកុំដៅទៅណាដាក់ប្រហេះជីម៉ូតូដាក់ប្រហេះអញ្ចឹងលុយបើវាអស់តែលកោះវាមិនអីទេសំខាន់វាបាត់បង់ដល់ជីវិតទៀតផ្ទះស្នាក់ដល់ជីវិតទៀតទៅផ្សារលុយដាក់អាកដៅមានលុយដាក់ដែរហេលុយម៉ានក្តៅណាបែរឲ្យអញមកនឹងអញដាក់កញ្ចប់ចឹងមកទៅលាក់ចូលក្នុងចងខ្សែអីមិនទៅដើរទៅឯងចាំពេលមានការមានអីបញ្ញាប់ទៅដកយកហ្មងមានដាក់លុយណាបញ្ញាប់ទៅមុខគេហ្នឹងអាអាយចេះទៅលូកណាបើទៅទិញអីអីលូកមុខចឹងអើយដាក់កប៉ាល់ដាក់កប៉ាល់អើកប៉ាល់អីហើយភាគច្រើនឃើញដូចជាខាងនារីនារីក៏គេមិនមែនណាគេសោកនេះតែសោកដែរនារីគេសោកនេះអើសោកសោកមកមកងជំលាក់ចង់ក្រាំណារៀបរៀបចំកូនរៀងរាយទីសំតោះចាចាអីនេះអើយអាឡៃតវែងរលុយអ្នកអើយសំតោះផងអូយកាក់កបអ្នកណោះទេលុយនេះហ្នឹងលុយដាក់រាប់ដាក់អីហ្នឹងឲ្យដល់ពេលចឹងចាបាញ់ជួយញឹមកូនអើយស្អាតជាងមុនណាអ្នកចាអ្នកសំតោះអ្នកទុកលុយសិនចាំខ្ញុំប្រាប់ចាហើយដឹងចង់មកតដឹងកូនគេចិត្តហ្នឹងហើយសំណាងឲ្យចេះមកជួបខ្ញុំអញ្ចេះទេលោកអើយចង់និយាយថារាប់ច្បាស់ឲ្យទុកសិនខ្ញុំនេះជាឪពុកម្ដាយមិនដឹងទេកូនកូនវាឆ្លាញ់គ្នាតាម Facebook ចាប៉ុន្តែដោយសារយើងមិនដឹងពីអីគេហៅថាពុំសាវតាជីវៈប្រវត្តិអីគេទៅអីចឹងចំណាងនេះចេះអត់តន់ទៅដល់គេហ្នឹងកូនមើលគ្រូតែគ្រឿនដល់ដល់ខ្លួនខ្លួនចុះបាអូនប្រាប់ខ្ញុំនេះអាពៅវាប្រាប់មុនហើយអាពៅវាប្រាប់ខ្ញុំមុនថាឆ្លាញ់នេះអូនមួយគូធ្លាក់នេះតែខ្ញុំប្រាប់ហ្នឹងខ្ញុំប្រាប់ឲ្យអស់ប៉ុន្តែខ្ញុំវាអ្នកចិត្តខាងគ្នាដែរថាវាខ្ជិលចង់និយាយប៉ុន្តែបើវាមិននិយាយខ្លាចគ្នានេះអូនិយាយមកនេះបើអ្នកឯងមិននិយាយខ្ញុំមិនដឹងនេះហ៎ប្តីខ្ញុំចង់ខ្ញុំនិយាយខ្ញុំមានណាប្រាប់ប្រមួយទេនេះប្តីខ្ញុំកូនប្រគ្រឿនហ្នឹងឯងកូនអាគ្រឿនអូសុភាពណាស់ហើយតែនោះយើងទឹកឯងខ្ញុំបាល់ឯងមិនលុយលើក្មួយក្មួយហ៎ក្មួយខ្ញុំចង់និយាយថា
អូននឹងកន្លោះមែនទេចាមានកន្លោះតោះតែរកកំមុំມັນទៅត្រូវចាហ្នឹងហើយអញ្ចឹងខ្ញុំចង់ប្រាប់ថាតែនិយាយទៅកុំឲ្យតាពីមាត់មួយទៅមាត់មួយបើខ្ញុំប្រាប់ហើយឲ្យស្ងាត់ទៅកុំឲ្យវាខ្ញុំចង់មានបញ្ហាពួកខ្ញុំរាប់អានគ្នាល្បិចល្បោចមួយទៅមួយទៀតខ្ញុំរាប់អានគ្នានេះវាស្និទ្ធដែរប៉ុន្តែខ្ញុំចង់មិនចង់ឲ្យប្អូនខូចអនាគតចាហ្នឹងហើយចឹងតែប្រាប់ទីមែនណារបស់របរអីក៏ដោយក៏ប្រហែលយើងមិនទៅចោទថាគេចង់បាត់របស់យើងសំខាន់យើងចេះការពាររបស់ខ្លួនឯងតែយើងប្រហែលហើយវាបាត់បង់យើងកុំបន្ទោសគេកុំបន្ទោសចោលឯមុខរបរគេក៏ចាំមើលថាយើងខាងហ្នឹងចឹងទៅដូចខ្លួនឯងចឹងអាពាក្យអីណាមានគ្រឿងអលង្ការចឹងទាញមិនបានមកវាកាបើទាញបានវាចាប់យើងវាយទួកសាច់ក្នុងធូលវាអាចទៅឈានដល់ការកាត់ដៃមែនទេវាអីគេបងស្អីអីគេចង់និយាយប៉ាប់រឿងកាយកាយអត់ចង់ឲ្យនិយាយហើយបើចង់ឲ្យនិយាយមែនកូននៅហ្នឹងអូនិយាយអត់អ្នកអើយមិនដឹងប្រមាណទឹកអីទេអីគេអ្នកប្រមាណទឹកយល់និយាយពីអីឥឡូវបងឯងនិយាយមើលប្តីគេខ្ញុំក៏អត់ចោះចិត្តដឹងរឿងគេទេអូប៉ុន្តែខ្ញុំណាខ្ញុំមានចិត្តអាណិតក្មួយកូនហ្នឹងមកផ្ទះហ្នឹងខ្ញុំនិយាយប្រវត្តិឲ្យវាវិញចាគ្រឿតហ្នឹងណាគាត់ណាគុកជាប់4ដងគុកសុខស្រួលខ្ញុំទៅមិញហ្នឹងអ្នកប្រឡងព្រឹកមិញភ្លេចបានច្រកទឹកអស់ទឹកហើយអាទឹកទឹកក្រោយទឹកក្រោយបើមិនទៅទេអង្គុយណែស្ងៀមទៅកន្លែងចក្រានអង្គុយកាច់កាច់គេហិតលេងដាក់ឥឡូវសុខស្រួលមកដល់កូនចៅណាមានអីក៏ដោយរបស់របរយើងមិនបាច់ចាំអួតមួយគេខ្លាំងពេកទេនិយាយទៅពុកបើអ្នកគេមានគេអស់ថាមកគេមិនអួតទេអើសំខាន់គេធម្មតាធម្មតាសំខាន់លើក្រុមគ្រួសារយើងឯណាប៉ាឆប់ឆប់មើលអីគេនេះស្អីគេកូនស្អីពូម៉ាក់ខ្ញុំសើណៅអ្ហ៎អូយហើយអាជាប់លើក្រោយនេះបានគ្រួសារខ្ញុំទេឲ្យខ្ជិលតែនោះហើយគាត់មកនិយាយឲ្យគេគ្រួសារយើងចឹងហើយម្ដាយឲ្យនឹងយកប្លង់ដីវត្តទៅលក់នាងអេតហ្នឹងណាប្លង់ដីវត្តយកប្លង់ដីវត្តនាងអេតហ្នឹងទឹកមកពីណាអត់មកទឹកមកគាត់មកប្រាពូម៉ាក់ខ្ញុំសើណៅហើយមិនបានមកគាត់គេអីមិននិយាយចឹងចឹងអីវិញនេះខូចគេឈ្មោះខ្ញុំណាបងតែខ្ញុំមិនបានធំចឹងហោកទៀតមកណាគេថាខ្លួនឯងហ្នឹងណាធ្លាប់មានសង្សាមានប្រុសអីណាចឹងចូលដល់មុខអត់អត់ជុំហេក៏ថោកទៀតមែនហ៎អូយកាត់ទេអូយជុំតាមកខាងគេឈ្មោះខ្ញុំកូនទីនេះពូម៉ាក់ខ្ញុំសើណៅមកនេះមកមកមកអាចចឹងណាអូយចឹងតោះលឿនទៅញ៉ាំយ៉ែឯងមកខាងខ្ញុំចាគឺនៅវត្តភ្នំខ្ញុំធ្លាប់4-5ដងដែរតែខ្ញុំក៏បានហូបចុកពោះចិត្ត7,000ក៏ទៅដែរខ្ញុំមកធ្វើចន្លងមិនខាត់ហើយខ្ញុំមិនចង់និយាយតែខ្ញុំចង់និយាយរឿងគេឲ្យតែមករៀលធ្វើ4ដងទៅតែតែខ្ញុំនិយាយរឿងគេប៉ុន្តែវត្តពងសៅដានវាហួសនិយាយទៅហើយហើយដល់ទៅធ្លាក់មកកូនគឺញ៉ែកម្ពីធ្លាក់មកកូនតំប្រហែលថ្ងៃមុននឹងដឹកអាចអូនឯងស្រឡាញ់អូនឯងអត់មានសុំមើលតាគៀកទេអេធ្លាក់ដល់កលែអាចអ្នកអូនគៀកគាត់ដល់ធ្លាក់ដល់កលែអាចកុំមកមែនណាតាគៀកធ្លាក់ដល់កលែអាចនេះឃើញខ្ញុំមករៀនទី3តាំងពីឆ្នាំទី3ហ៎តាំងពីទី3ទៅរៀនឆ្នាំទី3វាមានកម្មនៅនឹងណាតាំងមកបានឆ្នាំហ្នឹងអីគេអ្នកវិញវិញវិញចង់និយាយថាប្តីចង់និយាយថាសុំសា3នាក់3នាក់សុំសា3នាក់អូនិយាយរួមទៅបដូអូនឯងស្គាល់ព្រឹកព្រឹកដឹកអានេះដឹកមកបានប្រហែលថ្ងៃត្រង់អានោះមកលេងងាកឡើងអានោះមកផ្សេងមកដឹកយកទៅវិញដឹកទៅដឹកមកជូនទៅជូនមកមិនដឹងម៉េចទេនេះសំបីតែក្មួយខ្ញុំនឹងបានម្ដងដែរម៉ែនេះក្មួយម៉ែនេះបើអាចារ
ឯងមិនដឹកដើរលេងម្ដងហើយធម្មតាតែដឹកដើរលេងវាមិនដែរថាមិនបានអីនឹងទៅវត្តនឹងវត្តនឹងមិនបានអីហោះទៅវត្តអាឯងទៅវត្តនឹងចំណាស់គេចាក់កម្មវិធីរាប់នឹងវត្តហ្នឹងកូននឹងទៅយកព្រមប្រេតទៅក្នុងចដីអើយអើយអពើនេះបានស្ដាប់ប៉ុណ្ណឹងដងហើយមិនបាច់ចាំទៅខ្ញុំនិយាយយើងខ្ញុំជាដើមគេឥឡូវខ្ញុំជួយនិយាយវាស្ដាប់ទៅនេះដូចភាំងភាំងមិនយឺដូចអូខ្ញុំវាភ័យខ្លាចអូននេះមកតដឹងចំមនុស្សវាមិនល្អតែនិយាយឃើញកូនបើសិនឲ្យកូននឹងស្អាតប៉ុណ្ណឹងដែរកុំអីក្មួយវាយកបាត់វាមានសុខចិត្តនៅកន្លោះទេអញ្ចឹងហ៎ងាប់ហើយវាឡានបុកម្ដងមកវាដូចនិយាយខុសទៅខុសទៅចឹងអ្នកពួកយល់ហើយកុំយកបដាការរាប់ម៉ឺនទៅបំផ្លាញចោលវាអត់ប្រយោជន៍ទេតែលើកូនវានិយាយថាអីអូយណានេះបានល្អនោះមកខ្ញុំវាស្រឡាញ់ហើយដល់ខ្ញុំមកអីនេះពីអ្នកឪវានេះទៅសួរខ្លួនវាអត់សាប់ផ្ញើអីអីឲ្យខ្ញុំមិនម៉ាក់បាច់និយាយជឿនេះនេះគ្រួសារខ្ញុំនៅជាប់លបងគ្នាក្មួយខ្ញុំកន្លោះកុំអីក្មួយខ្ញុំស្រឡាញ់បាត់ហើយកូននឹងស្អាតណាស់តាតែចរិតវាមិនកាក់មកមកមកយកទៅសាប់មកចូលហ្មងហើយឯងបាញ់កាន់ទៅទៅខ្លួនអើនេះនេះនេះចូលគូស្វាបងអ្ហាហើយអាចចាញ់មកអើបងចាញ់មកកុំខំគេដាក់ប្រាប់បានតែក្រៅខ្នងបងឯងក៏ថោកទីមើលបងណាខ្ញុំខ្ពើមយកភ្លេចមើលហ៎បានខ្លួនម្ដងចោលអាណាហៅស្អីឯងមិនទៅមើលអ្ហាចាញ់មកយកមិញគេណាឯងឯកូនអើមើលអើវាស្អីនោះអីនោះលោកតាបងឡើងមកចេញមកនិយាយអីគេបងឯងចេញមកដោះស្អីគ្នាស៊ីបាយផ្លែតអើមានចេញមកខាងទៅអត់ទេចូលទៅហ្មងឯងនេះផ្ទះគេពីកៅក៏ហាយពេកទៅស៊ីបាយស៊ីអីហើយគេអាឡើយហាយក្រុមគ្រូសាបងឯងគេមកហៅប្រពន្ធមកហៅប្រពន្ធបងឯងមកយកឡើងស៊ីបាយផ្លិតស្បានអត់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 ទេហើយគាត់ហើយបងខ្ញុំមិនគួរអ្នកជិតខាងគ្នាធ្វើចរិតអញ្ចឹងអញ្ចឹងរកថោកទៀតអញ្ចឹងបងអីអីអីខ្ញុំតែធ្វើមកឲ្យអញសោះឯងមិនពងស៊ីបាយទេឯងពងចំហមាត់និយាយដើមផ្ទះអញហ្នឹងហើយសូទានតែខ្ញុំដើរទៅនិយាយដើមគាត់ទៅប្រពន្ធគាត់ទៅខ្ញុំមិនដែរហ៊ានមាត់មួយម៉ាត់ទេណាហ្នឹងឯងបានដែរឲ្យខ្ញុំឆ្ងល់ទៅគៀងកោមកណោះសួរកូនចៅខ្ញុំធ្លាប់ធ្វើអីគ្រូសាបងឯងខ្លះហើយនោះខ្ញុំទៅបាក់ស្វាមកបាក់ស្វាមកនិយាយដើមខ្ញុំចេះអ្នកអាចចាញ់មកអ្នកអ្នកអាចចាញ់មកអូនខ្ញុំទៅដោះតែគេខ្ញុំសុំស៊ីបាយតិចបានអត់ខ្ញុំសួរបងប្អូនអ្ហាឥឡូវខ្ញុំបានចេញមកដោះស្រ័យឲ្យផ្លែតមកខ្ញុំមានផតាងកាន់ដៃរឿងធំប៉ុណ្ណាជាងអញឃ្លៀនណាឃ្លៀនមិនណាក្តៅសំខាន់បងឯងនេះនិយាយហែកគេគ្រូសាខ្ញុំនិយាយមិនល្អពីកូនខ្ញុំហែកហួរនិយាយស្អីឥឡូវបើមិនដោះស្រ័យចឹងមកបងឯងនិយាយអីចឹងអត់ចឹងហើយខ្ញុំចេះមិនបានទេចឹងមកបើច្អែតឯងមានអារម្មណ៍និយាយមួយឯងអាចតែអត់និយាយពុតឯងពងញ៉ាំធ្វើចរិតអញ្ចឹងចឹងអីបាននេះឯងតែមិនខ្ញុំដឹងថាធ្វើមិនបានចរិតចរិតឥឡូវខ្លួនឯងឲ្យស្រួលកុំឲ្យលុបអារូបមិញហ្នឹងខ្ញុំអត់លប់ទេហ្នឹងកុំអើលប់កុំលប់ទុកអ្ហ៎ច្បាស់មនុស្សអីកូតមកមកអត់តែស្ខាត់ឲ្យគាត់ជួយដោះស្រាយអត់បានទេមើចេញទៅមើខ្លាចស្អីវិញថៃវាអាណាគេកាត់ចូលមកមែនណាហ្លូលោកពូថៃនោះឯងជួយមកមុខតែមកផែពូមានបញ្ហាធំមកបងហីហីថៃនោះឯងប្អើឆាឡាវហ្នឹងកាត់អីនោះមានរឿងអីមកឥឡូវគួសាមអីមកចេញអស់មកជួយខាត់ទៅតិចទៅអូនមកកុំជឹកជឹកជឹកជើងនេះអើនៅនឹងទាំងអស់ហ្មងមានរឿងស្អីគេមានរឿងអីឯងគួរតែដឹងខ្លួនឯងឯងនិយាយស្អីខ្លាំងឯងខ្ញុំពីម៉ែខ្ញុំឲ្យខ្ញុំខ្ញុំមិនព្រួតគ្នាបងយីសួរបាទបាទមានសួរចាមានចៃមានអាឡោះជិះពូខ្ញុំអត់ដឹងថាមូលខាងហ្នឹងមូលហេតុនៅខាងហ្នឹងខាងហ្នឹងមកខាងអូនអត់ដឹងថាមូលហេតុអីទេពូប៉ុន្តែឥឡូវមិញនេះកូនខ្ញុំបានរូបថតជាវីដេអូថាពួកម៉ាក់មិត្តភក្តិគាត់ហ្នឹងបានថតមកផុសឲ្យគឺការនិយាយបរិហាគេហើយគេទៅដាក់ខ្ញុំគេគាត់នេះអ្នកផ្ញើ
ឲ្យខ្ញុំហ្មងនេះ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 អូននេះកូនខ្ញុំពូម៉ាក់ខ្ញុំពូម៉ាក់ខ្ញុំស្គាល់គ្នារាប់ឆ្នាំហើយញ៉ាំស្អីគេញ៉ាំស្អីគេអត់យល់មើលខ្លួនឯងមិនបាច់ខ្ញុំរៀបរាប់ហាស់អញតិចប្រយ័ត្នខ្លួនឯងហើយថាមិនស្មានថាបងឯងជាមនុស្សមានផ្ទះនៅមានគ្រួសារហើយហ្នឹងស្អីណាម៉េចវិញញ៉ាហើយញ៉េឥឡូវចេះឥឡូវខ្ញុំសួរកូនឯងចឹងមែនអត់កូនខ្ញុំអត់ចឹងទេហើយអត់ចឹងទៅឈឺទៅអីអត់ឈឺហើយនិយាយមកវាខ្ញុំថាទេមិនទៅទៅនិយាយប្រាប់គេទៅឯងនេះឈប់ស្ដាប់ខ្ញុំសិនហើយញ៉េខ្ញុំថាមែនមែនខ្ញុំឃើញអាអូនហ្នឹងមានកម្មទូរស័ព្ទខ្ញុំដឹងតាមបំណងវាមិនល្អហើយចឹងខ្ញុំធ្វើជានិយាយចឹងមើលចាំមើលវាធ្វើម៉េចវាផ្ញើចង់ឲ្យយើងឆេះដុំគួសារគ្នាយើងនិយាយខាងមែនអានេះហើយថានេះហើយបិទយកដៃរុកសមុកស្មោចនេះគ្នាខ្ញុំធ្វើជានិយាយចឹងចង់ដឹងថាវានឹងអត់ព្រោះអត់ខ្ញុំសុំបងឡើយសុំបងបងហើយអូខេបងឯងមកតែមានមានកាអីមកតែមកអីស្ដាប់ខ្ញុំប្រៃពូនខ្ញុំនិយាយចាបន្តខ្ញុំអត់ដាច់ស្គាល់គូសាបងទាំងពីរទេបាទប៉ុន្តែដោយសារកូនខ្ញុំគាត់ថាវាស្គាល់គ្នាអត់ស្គាល់ស្គាល់មិត្តភក្តិគ្នារៀនមួយគ្នាអីមិត្តភក្តិនឹងយកគ្នាទេហ្នឹងខ្ញុំខំមិនដែរដូចខ្លួនឯងហើយប្រពន្ធខ្លួនឯងគេចង់និយាយថាតាមពិតទៅកូនខ្ញុំអាប្រុសនេះវាលឺថាហងស្រឡាញ់កូនរបស់បងឈ្មោះគ្រឿនឯងបងឯងបាទដល់ហើយកូនឯងឈ្មោះនីឡាហ្នឹងដល់ពេលខ្ញុំមកអញ្ចឹងទៅផ្លូវវារៀងឆ្ងាយដែរស្ទះឡានស្ទះអីដោយសារវារោងកោងអីខ្ញុំក៏ចូលដើរមកសួរទៅកូនប្រាប់ថាផ្លូវស្ទះលេខ1ដល់មកដល់ជួបបងបងក៏ហៅសួរម្នាក់បងស្រីហ៎បាទហៅសួរថាឥឡូវចូលទៅក្នុងលេខតិចជួយទៅដល់ចូលទៅគាត់ក៏និយាយពីប្រវត្តិរបស់ចេះមួយចេះពីរខ្ញុំឃើញអាអូននោះវាកាន់ទូរស័ព្ទខ្ញុំថាអាអូននោះបែបបំណងវាមិនល្អខ្ញុំក៏និយាយទៅឃើញឯងវាផុសមែនខ្ញុំចង់ឲ្យគេអញ្ចឹងអានេះចរិតវាថប់ទៀតទៅមកនេះអានេះហ្នឹងឯងយកធ្វើកោមសាខុសកាឯងនាំភ្លើងចូលផ្ទះអាហ្នឹងខ្ញុំចង់ដឹងថាអាណាគេនិយាយបរិហាគេទម្លាក់កំហុសមើងងាយកូនគ្រួសារខ្ញុំសិតតែកូនខ្ញុំមានសង្សារមានប្រុសអីណាដឹកចេញចូលចេញចូលបាត់ឯងសង្គមកូនខ្លួនដងនេះបងឯងមាត់របស់ឯងនិយាយឲ្យកំថោកធៀបកុំឆ្អល់មួយប៉ណ្ដងចប់គុក20ឆ្នាំឡើយខ្ញុំប្រាប់ឯងថាខ្ញុំគ្មានបំណងនិយាយចឹងទេខ្ញុំគ្រាន់តែចង់ដឹងថាបើខ្ញុំនិយាយចឹងទៅអាអូននេះវាធ្វើម៉េចគឺវាផុសចង់ឲ្យផុសឲ្យបងសួរចិត្តគួយពូសួរគួយមួយឯងថតដល់ម៉េចគេឃើញវាថតដល់ព្រះឲ្យដល់ឃើញខ្ញុំឃើញវាថតអាកំលាក់ក្រៃញ៉ាំមកលើកទី1ឲ្យគ្រួសារអញឆ្លុះគ្នាបាទនេះអាសាកូននិយាយអត់ខុសពីគ្រួសារខ្ញុំអាអូនខ្ញុំឃើញទូរស័ព្ទមុនបានជាខ្ញុំធ្វើជានិយាយអញ្ចឹងខ្ញុំចង់ដឹងថាវាណាកូនផុសឬមួយក៏ផ្ញើឲ្យអត់ខ្ញុំចង់ដឹងមកខ្ញុំនិយាយអាក្រក់វាផុសមែនអាចជាអាក្រក់ណានេះនេះកូនបងឯងបើកឪពុកថាកាត់មើលអញខ្ញុំអត់មានតែមាត់ទេតើបើគាត់រឿងប៉ុណ្ណាប្រកាន់ក្បាំងខ្ញុំមិនហួយអេមិនបើមិនតែណៃមិនបើអត់ផឹកទឹកត្រីបោះស្រាយសុំទោះកូនខ្ញុំបងឥឡូវឲ្យខ្ញុំស្ដាប់សិនសំខាន់ពូអញមើលបើមកអញនិយាយតិចតួចបានបងបងប្រុសបងស្រីគាត់ចង់មកស៊ើបពូខ្ញុំគេឲ្យគាត់ប្រកាន់មកប្រកាន់នេះបងចង់ទៅប្រកាន់ដែរប៉ុណ្ណឹងហើយតែជិតខាងគ្នាសោះបោចមួយទៅមួយគ្នានេះវាស្ងាត់ដែរប៉ុន្តែខ្ញុំចង់មិនចង់ឲ្យប្អូនឃើញអាកូននេះនេះនេះទីហ្នឹងទីហ្នឹងឯងគាត់និយាយខ្ញុំអត់យល់ថាគាត់ធ្វើចឹងបាត់អីមកវិញហេតុអីក៏គាត់និយាយអាក្រក់ពីគ្រួសារខ្ញុំខ្ញុំមិនដែលលុកលាន់និយាយអាក្រក់ពីគ្រួសារគាត់ទេគ្រួសារខ្ញុំនោះឥឡូវយើងសួរអ្នកចង្វីមិនចឹងខ្ញុំចង់និយាយខ្ញុំចង់ដឹងវាកាន់ទូរស័ព្ទទៅអីខ្ញុំធ្វើជាអញ្ចឹងទៅខ្ញុំផងមិនឃើញទេមកមិនដឹងចឹងគាត់ធ្វើតែគាត់ថាតែខ្ញុំចូលណាមិនថាតែហ៊ានចូលតែផងគេហែកហួងអីខាងគ្រួសារខាងនេះអីខ្លះយើងស្ដាប់លឺអីខ្លះទៅពេលទៅដើម្បីយកទៀងទូដូចកូនគាត់ថាមិនខ្លះគាត់និយាយថាមានអូនអត់ល្អមានផុសពី3ដល់ខាងនេះខ្ញុំទៀតស្រីណា
ចេញចេញចេញមុខទៅអញអុយអុយអុយអត់ច្រាប់ទេមុខទៅខ្ញុំទៅចង់ដល់ស្រ័យខ្ញុំមកដល់ស្រ័យអេដល់ស្រ័យដល់ស្រ័យខ្ញុំអីខ្ញុំអាចដាក់ពីដឹងបានអូនណាពីឡាយកុំនិយាយជាមួយទៅពីខ្ញុំមិនដឹងបងខ្ញុំមានផលថាខ្ញុំប្រឹងខ្ញុំមិនប្រឹងហ្នឹងគេហៅបៀតបៀតលើហើយយល់បរហាគេគេអាសំដីលេងសើចកំ plo កំ plain អ្នកជិះណូលេងសើចចាំបានគេមានបរហាគេអូនចាំបានមកអញ្ចឹងបានមកអើយមកបាយប្រឹងទៅអញខ្មាស់ទេតាមច្បាប់ច្បាប់គេប្រឹងយកប្រមាណយកប៉ុណ្ណឹងអានឹងជាប់គុកបងមកយកស្រួលនេះទៅអូនស្អីគេអាគាត់ចឹងជាប់គុកអាថោកទៀមណាដាក់ដាក់ពាក្យប្រឹងមកទៅណារឹកចេញមកពីលដូចគ្មានញាតិសន្តាគ្មានការរស់នៅក្នុងសង្គមហ្មងឥឡូវទៅឯងក៏ខ្ញុំសុំទៅមុនហ្នឹងពួកអត់ដឹងរឿងហ្នឹងចាំចាំតិចចិត្តចាំអានោះខ្ញុំចង់ប្រាប់បងអញ្ចេបើថាដឹងអស់គ្នាមកឲ្យថាក្រឡាញ់កូនខ្ញុំចង់ដឹងពីកូនខ្ញុំចូលមកសួរត្រង់ត្រង់មកបងហើយបាយសើបទៅអ្នកចិត្តខាងអ្នកចិត្តខាងល្អវាល្អត្រូវជាមួយខ្ញុំទៅវាអាក្រក់អញ្ចឹងវានិយាយអញ្ចឹងហើយបងឯងមិនយល់ស្របគ្នាមិនគិតថាគ្រូសាខ្ញុំវាអញ្ចឹងមិនមែនបងឯងដើរនិយាយតទៀតកូនមិនអាក្រក់ដែរចាបើស្រឡាញ់ចូលដល់ខ្ញុំមកវាមានបញ្ហាទេទោះខ្ញុំបានបាទហើយបងអរគុណបងចាចាខ្ញុំចៅសង្កាត់ខ្ញុំចង់ប្រាប់ថាគ្រូសាខាងនេះគឺល្អណាស់បាទហើយគេមិនដែរចេះអីដូចពាក្យសម្ដីដូចគ្រូសាខាងនោះនិយាយទេណាចាំសំណាងដែរអូនវាឆ្លាតវាដឹងអាកាឡាមើលនិយាយមកជារឿងអត់ល្អវាថតទុកផ្ញើឲ្យពូម៉ាក់វាណាខ្ញុំស្គាល់យូរឆ្នាំហើយតែគាត់ខ្ញុំចង់ចូលតែគាត់ហៅខ្ញុំចូលសិនហើយចូលផ្ទះនិយាយខ្ញុំចង់ថាឲ្យថាឡើយមុននេះសិនមកគុំអាចចូលផ្ទះហ្នឹងមកសម្រាប់ផ្ទះខ្ញុំឲ្យជាក់សាច់ធប់ទឹកហូបអីមកចង់ទៅបើមកគាត់និយាយយកតំណងឲ្យខ្ញុំវាដាក់ដៃប្រពន្ធមីមាំងទៅកូនទៅអីនេះបាទបាទអូនឯងបើថាឆ្លាញ់កូនពៅអាហ្នឹងវាទីសងលើនិស័យគូប្រេងនៅក្មួយពូអត់ទៅកាន់មានក្រអាចាំមកក្រោយលើកចំនួនលើកអីមកហ្មងអីចឹងហ៎ចាំមើលភាសាតាមក្រោយចឹងចឹងបាទអូនឯងបាទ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 អូនអូនមើលវាមីងមីងអីនៅនៅឃើញហ៎មីងល្អចឹងបើគុំអូនថតឲ្យមើលយើងរៀងតាមយើងអត់ឲ្យពេញស្រុកហ្មងឥឡូវពូឯងជួយមិនបានឥឡូវចេះទៅខ្ញុំមានផតតាំងឲ្យកូនខ្ញុំគ្នាទៅទេបាទខ្ញុំស្ដាប់ហេតុផលទៅគឺខាងនោះនោះគឺថាបៀតបៀនចង់និយាយថាបរហាគេបរហាគេវាអត់ត្រឹមត្រូវទេតែឥឡូវសូមបងអូនអធិស្ឋានទៅព្រោះថាខាងនោះវា100កណីជាស្ដេចវាម្ដងហើយម្ដងទៀតចេះតែរោនឹងគ្នាមិនចឹងនៅមិនសោកមកឥឡូវអៀនខ្លួនចូលទៅក្នុងផ្ទះទាំងអស់គ្នាដំណើរបដឹងខ្លួនខុសហើយបាទដឹងខ្លួនខុសហើយខ្ញុំមិនមិនទេបងយើងដាក់ផ្ទះព្រោះចិត្តខាងគ្នាបើយើងដាក់ពាក្យបដឹងទៅបើចង់និយាយបងចង់និយាយហែកកែខ្ញុំមិនក្តោយខ្ញុំអត់ថាឯងសំខាន់កូនខ្ញុំគ្នានឹងអីសោះឲ្យគ្នាធ្វើថាការខំរៀនសូត្រខំរកលុយជូនឪពុកម្ដាយដើម្បីខ្លួនឯងដល់ពេលគេមកហែកគេថាដើរចេះដើរចុចឪពុកម្ដាយចិត្តអរំសំខាន់ខ្ញុំជាម្ដាយណាហើយមិនជួយសម្រួលទៅប៉ះចង់គ្រួសារខ្ញុំក៏ខ្ញុំមិនបានដែរណាក៏ចឹងដែរឥឡូវមិនអីទេចាំខ្ញុំត្រឡប់ទៅកន្លែងវិញខ្ញុំនឹងធ្វើលិខិតមួយហៅគ្រួសារខាងនោះទៅជួបខ្ញុំនៅបាទធ្វើចឹងត្រឡប់ចឹងអូខេត្រឡប់ខាងទៅនឹងបាទបាទចឹងអរគុណនឹងទៅបាទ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 នេះខ្ញុំដឹងរឿងហើយបាទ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 យើង